ចូលធីមអត់មែនមែននេះចូលធីមអត់នេះមករៀបដីនេះលុយសតទៀតហើយ ថ្ងៃនេះគឺថាលើកូនចន្ទីបានចិត្ត4000ហើយថ្ងៃឡើងត្រូវម៉ួយមកយកបកាយទៀតអូច្រឡំសុំច្រឡំថាអឺគេមកយកបកាយគេតាមពិតគឺគាត់ទំកំងអញ្ចឹងណាហើយថ្ងៃនេះគឺថាក៏បានច្រើនជាប់ដែរលើកូនចន្ទីផងបកាយផងហើយនឹងអឺរៀបដីទៀតចំពោះបកាយថ្ងៃនេះដែរគឺថាភ្ញៀវកំង1ម៉ែត្រ30 50 1ម៉ែត្រ10 50គាត់ថាចាំតនេះគាត់ភេលុយមកឲ្យតែឥឡូវអត់ទាន់ឃើញភ្ញៀវវាលុយមកទេបាទប៉ុន្តែជួនកាលទៅក៏លោកគាត់ភ្លេចរត់អីចឹងដែរអញ្ចឹងណាព្រោះអីមានពេលខ្លះទៅភ្ញៀវគាត់ភ្លេចដែរអញ្ចឹងណាស្អែកឡើងគាត់អាចនឹងភេលុយមកមានដែរប៉ុន្តែគាត់ថាពេលខ្លះភ្ញៀវខ្លះក៏គាត់កំងហើយកំងចោលហ្មងប៉ុន្តែខ្ញុំអត់តាក់ទងទេថានឹកឃើញគេតាក់ទងមកចោលអីមានភ្ញៀវខ្លះគឺគាត់កំងគាត់កំងហើយយើងថ្ងៃនេះយើងថ្ងៃនោះអីចឹងណាប៉ុន្តែភ្ញៀវខ្លះគឺថាដល់ថ្ងៃគឺគាត់គឺយើងមែនតែនភ្ញៀវខ្លះទៀតគឺថាដល់ថ្ងៃហើយគឺគាត់ស្ងាត់ជ្រាបចឹងណាហើយខ្ញុំក៏អត់តាក់ទងទៅដែរតតែភ្ញៀវតាក់ទងមកបានខ្ញុំតបបានខ្ញុំដាក់ជូនចឹងណាតនិយាយទៅនិយាយរួមទៅតតាភ្ញៀវវេលុយមកព្រោះអីខ្ញុំអត់អាចដាក់បកាយហើយហើយបានឲ្យភ្ញៀវបាញ់លុយមកតាមក្រោយអត់ទេព្រោះអីខ្ញុំទៅទិញអាស័យក៏ឲ្យលុយគេភ្លាមភ្លាមជួលគេបិទក៏ឲ្យលុយគេភ្លាមភ្លាមទៅទិញផ្លែខ្សែក៏ឲ្យលុយគេភ្លាមភ្លាមដែរហើយខ្ញុំធ្វើចងបកាយនេះគឺថាក៏ចង់បានលុយភ្លាមភ្លាមដូចគ្នាព្រោះអីរាល់ថ្ងៃនេះគឺថាម្នាក់ម្នាក់គឺត្រូវការលុយខ្លាំងណាស់បើសិនជាយើងអត់លុយយើងធ្វើឲ្យអត់ចេញទេបងប្អូនហើយចំពោះបកាយខ្ញុំវិញបងប្អូនទាំងអស់គ្នាឆ្នាំនេះគឺខ្ញុំធានាជូនគឺថាមេអត់ស៊ីទេព្រោះអីឆ្នាំទៅគឺខ្ញុំអត់ទាន់ដឹងក្បួនអញ្ចឹងណាប៉ុន្តែឆ្នាំនេះខ្ញុំដឹងក្បួនហើយបងប្អូនទាំងអស់គ្នាចាស់ចាស់គាត់ប្រាប់ក្បួនទៅគឺថាធ្វើតាមគាត់ទៅមេអត់ស៊ីមែនអញ្ចឹងបានគេថាជឿចាស់ឆ្លាស់ដៃថេងជឿក្មេងៗអំបិលអំបិលប៉ុន្តែមិនមែនថាក្មេងខ្លះគឺសតាអត់ប្រយោជន៍នោះទេហើយនិយាយពីអាស័យគឺថាខ្ញុំយកចាស់ចាស់ហើយខ្ញុំយកត្រង់ត្រង់អ្នកនរគ្នាខ្ញុំអត់ចេះតែយកបន្លាំបកើបន្លាំបកើយកមកលក់ឲ្យបងប្អូនទាំងអស់គ្នាទេប៉ុន្តែគ្រាន់ថាពេលខ្លះទៅយើងកោសមើលទៅវាអាចនឹងផន់ច្រឡំខ្លះដែរអញ្ចឹងណាព្រោះអាស័យខ្លះយើងពិបាកមើលជួនកាលយើងកោសមើលទៅខាក្រហមវាចាស់ណាប៉ុន្តែគាត់ថាយើងកោសមកវាស្ទើរចាស់ប៉ុន្តែវាមិនមែនខ្ចីទេគាត់ថាវាស្ទើរចាស់បន្តិចអញ្ចឹងប៉ុន្តែបើតាមភាសាចាស់ចាស់គេថាមកប្អូនពីរប្អូនអញ្ចឹងណាប៉ុន្តែអត់ជាបញ្ហាទេបងប្អូនអើយអាស័យខ្ញុំខ្ញុំធានាជូនមកហើយមួយមួយឆ្នាំទៅនោះក៏គាត់តាក់ទងមកខ្លះខ្លះដែរទៀតទៀតដែរដោយសារអីបកាយយកពីខ្ញុំទៅគឺគាត់ទៅដាក់បានតែផ្លែទេគឺថាគេលួចអស់ហើយហើយឆ្នាំនេះគឺធ្វើលឿនជាងរាល់ឆ្នាំឆ្នាំទៅខ្ញុំធ្វើចង់ខែ6ខែ7ហើយខ្ញុំខ្ញុំខ្ញុំធ្វើបកាយលួចអញ្ចឹងណាប៉ុន្តែឆ្នាំនេះធ្វើតាំងពីខែ5ទៅដាច់តាំងខែ5ទៅហ្មង មែនមែននេះចូលធីមអត់នេះមករៀបដីនេះលុយសតទៀតហើយរៀបដីនេះនឹងក្រោយកំពុងចេញប្រតិបត្តិការមែនមែននេះបដាថ្ងៃចាស់បងប្អូនអើយទៅវិញទេធំធំណាមេឃភ្លៀងមែនមែននេះឡើងមកសើមចោកអើយអត់តហ្មងកាត់រៀបបានបានចូល4000ហើយ4000ហើយនេះបងប្អូននេះបាន3អោបនេះម៉ោងចូល6ហើយអត់ទេ